ពីលើនឹងទៅទៀតនេះណាដែលយើងត្រូវយល់ដឹងនេះត្រូវឲ្យជ្រាបថាអាការខុសចិត្តនេះក៏គ្រាន់តែជាចិត្តអាការត្រូវចិត្តក៏គ្រាន់តែជាចិត្តដែរហ្នឹងឯងកុំឲ្យយើងដូចថាតោះចិត្តនឹងណានាអីចឹងណាចេះតែប្រព្រឹត្តទៅតាមអាការតោះចិត្តនឹងណានឹងបានតែក្តីយើងចង់ផ្គប់ចិត្តយើងហ៎យើងតោះចិត្តហើយយើងចង់ផ្គប់ចិត្តយើងនឹងឲ្យបានត្រឹមត្រូវហ្នឹងឯងប៉ុន្តែវាមិនចេះតែបានទេដល់យើងចង់ផ្គប់ចិត្តយើងត្រូវស្ដីត្រូវថាអីឲ្យអ្នកដតីចឹងទៅព្រោះអានឹងធ្វើខុសចិត្តយើងហ្នឹងឯងជួនកាលវាអាចខុសនឹងចរិយាធម៌ក៏ខុសទៅដែរវាខុសមែនយើងក៏ដឹងថាខុសហើយអំពើនឹងខុសមែនក៏ប៉ុន្តែក៏ត្រូវតែប្រយ័ត្នប្រយែងដែរហ្នឹងឯងព្រោះបើយើងមិនដឹងពេលវេលាអីដើម្បីនិយាយគ្នាទេអានឹងវាបានតែយើងអាងហេតុផលដើម្បីឆ្លោះគ្នាទៅប៉ុណ្្នឹងឯងចឹងយើងអាងហេតុផលរបស់យើងហ្នឹងឯងថាអ្នករតីហ្នឹងវាធ្វើខុសធ្វើតោះមកលើយើងចេះចោះអីចឹងទៅឯងអ្នករតីហ្នឹងមុនដំបូងអាចស្ងៀមមួយផ្លេតចឹងដែរតែយើងចេះថែមទៅទៀតទៅគាត់អាងហេតុផលដែរខុសប៉ុណ្ណឹងចេះស្ដីហើយស្ដីទៀតហេគាត់មានហេតុផលរបស់គាត់សម្រាប់ឆ្លោះមករយយើងវិញហ្នឹងឯងឬក៏ថាគាត់ចាំចាប់តោកំហុសយើងអីដូចតែផ្សេងចឹងទៅអាហ្នឹងឯងអាហ្នឹងវាមានអញ្ចឹងដូច្នេះនៅក្នុងសេចក្តីនេះដែលយើងត្រូវដោះស្រាយដោយបញ្ញាចឹងវាគ្រាន់តែជាការតោះចិត្តតាណាបើយើងទៅផ្គប់ចិត្តអីនឹងចង់ឲ្យវាត្រូវធ្វើអីគឺណាណាយើងរៀនរស់នៅជាមួយនឹងសភាពការនឹងឲ្យបានតែមើលគ្រាន់តែជាការតោះចិត្តទេតើបើយើងមានសតិប្បដ្ឋានអត់ប្រកាន់អាការតោះចិត្តនឹងថាជាយើងគ្រាន់តែជាចិត្តណាហើយហ្មងទេគឺណាជាមួយគ្នានឹងរឿងហ្នឹងហើយមានពេលណាដែលយើងត្រូវប្រាប់អីអីចឹងទៅក៏យើងប្រាប់តាមសម្រួលទៅវាអត់មានរឿងឆ្លោះប្រកែកតោះតេងគ្នាទេហ្នឹងឯងវាយ៉ាប់ត្រង់តែពេលដែលយើងតោះចិត្តហើយយើងប្រាប់យើងថាទៅហើយយើងវាខ្វះការរសារចិត្តរបស់យើងណាអ្នករតីស្ដាប់ស្រួលទៅមានអីបើប្រាប់គេទៅគេកំមៅកំមៅគេខឹងគេក្រោតអីចឹងទៅអញ្ចឹងយើងអ្នកប្រាប់គេហ្នឹងក៏មួម៉ៅអីចឹងទៅវាអត់បានតិក្តីសុខទៅទេហ្នឹងឯងអញ្ចឹងបានត្រូវមានការអប់រំចម្រើនឡើងទៀតទាំងនៅពេលដែលយើងតោះចិត្តមួយនៅអតីតរឿងអីហ្នឹងត្រូវមករលឹកដឹងថាគ្រាន់តែតោះចិត្តហ្នឹងឲ្យវាតោះទៅព្រោះណាលោកចិត្តឯងប្រកែកតោះហ៎អាហ្នឹងគឺបានន័យថាយើងអត់គ្រប់គ្រងយើងអត់កាន់ជើងអាចិត្តតោះហ្នឹងទេហ្នឹងឯងបើវាគ្រាន់តែជាចិត្តអញ្ចឹងទេវាមិនមែនជាតោះអីរហូតទៅទេហ្នឹងឯងវាកន្លងទៅទេអានេះសំខាន់ណាស់ណាការដែលយើងមានចិត្តតានុបស្សនាតេបឋានហ្នឹងទេនឹងឯងមកកំណត់ដឹងថាគ្រាន់តែតោះចិត្តចាំបាច់ទៅតោះអីជាមួយអ្នកដតីនឹងធ្វើអីអានេះតោះចិត្តតែនឹងឯងអញ្ចឹងវាអត់មានរឿងយើងត្រូវទៅប្រកែកប្រកាន់អីនឹងអ្នកដតីទេវានៅលើចិត្តតោះនឹងអញ្ចឹងអានឹងដោយសារមានសតិប្បដ្ឋានទាំងដែលយើងអត់តិប្បដ្ឋានគឺយើងត្រូវហួងហែងចិត្តយើងនឹងត្រូវប្រកាន់ត្រូវគាំទ្រត្រូវកាន់ជើងយើងនិយាយពាក្យកាន់ជើងហ្នឹងស្ដាប់បានកាន់ជើងអាចិត្តយើងនឹងចង់ឲ្យយើងនឹងគ្រាន់បើចង់ឲ្យយើងនឹងប្រកែចង់ឲ្យយើងនឹងឈ្នះគេអីអីចឹងទៅនិយាយទៅឲ្យគេខ្លាចឲ្យគេស្ដាប់ឲ្យគេគោរពអីអីចឹងទៅវាអត់បានតែក្តីសុខស្ងប់ទេនឹងឯងហើយយើងគ្រាន់តែចង់ឲ្យត្រូវចិត្តតែប៉ុណ្ណឹងចេះស្អីត្រូវចិត្តនឹង
ក៏ណែគ្រាន់តែត្រូវចិត្តចឹងទៅយើងវាអាចកើតមានអ្នកក៏បានដែរត្រូវចិត្តយើងនឹងកើតមានអ្នកថាគេគោរពគេកោតក្រែងគេស្ដាប់បង្គាប់យើងថាអីទៅគេស្ដាប់ត្រូវចិត្តយើងហ៎ហើយវាមានបានលះគេលះអីគ្រាន់តែត្រូវចិត្តនឹងណែវាអាចកើតគេលះចម្រើនគេលះទៅក៏បានដែរអញ្ចឹងដូច្នេះមិនចាំបាច់តល់តែត្រូវចិត្តអីទេអាខុសចិត្តនឹងវាយើងដឹងថាវាគ្រាន់តែជាចិត្តតែប៉ុណ្្នឹងទេអានឹងយើងអាចចម្រើនទៅដោយក្តីអត់ធន់ចម្រើនទៅដោយគុណធម៌ផ្សេងផ្សេងបានហើយយើងអត់មានលំបាកទទួលគ្រប់រឿងទាំងអស់ទេមិនមែនតែរឿងមួយហ្នឹងទេអានេះគ្រាន់តែជាការវឹកហាត់វឹកហាត់ទៅវឹកហាត់ទៅចិត្តនឹងកាន់តែជំនាញគ្រប់រឿងទាំងអស់វាអត់មានជាភារៈអីដែលសម្រាប់ឲ្យយើងកើតទុកតទៅទៀតទេរឿងអីដែលអ្នកដតីបានធ្វើហ្នឹងឯងគឺវានៅជារបស់អ្នកដតីហ្នឹងចឹងទៅអាការតោះចិត្តឬពេញចិត្តគ្រាន់តែជាចិត្តចឹងទៅមានការកំណត់ដឹងគ្រាន់តែជាចិត្តអញ្ចឹងវាត្រូវចិត្តតែដោះស្រាយបានច្រើនរឿងទៅជីវិតកាន់តែមានសេចក្តីសុខនឹងឯងចឹងនឹងសេចក្តីសំខាន់ក្នុងអត្តបទធัวហ្នឹងគឺខ្ញុំណាលើកជាខាងដើមហ្នឹងគឺសំខាន់គឺត្រង់ឲ្យយើងដឹងពីរឿងអាការតោះចិត្តឬពេញចិត្តនេះគ្រាន់តែជាចិត្តកុំចាំបាច់យើងចង់ទៅផ្គប់គុណចិត្តហ្នឹងយ៉ាងម៉េចទៅទៀតហើយនឹងឯងចឹងសូមឲ្យពុទ្ធបរិស័ទបកខាត់ឲ្យបានជំនាញសូមជើញអង្គចឹងប៉ុណ្្នឹងចឹងណាប៉ុណ្ណាណាសាធុចឹងសូមអរគុណពុទ្ធគ្រូជាម្ចាស់ក៏កម្មវិធីសំដាយពធក៏ចិត្តចូលដល់ទីបញ្ចប់តិចទៀតទេចប់ហើយណាគឺតេតតទៅនឹងចរិយាធัวគេថាចរិយាធัวគឺធัวល្អល្អប្រពៃដូចជាការធ្វើទានដូចជារក្សាសិលឲ្យតែសេចក្តីល្អហើយចរិយាធัวទាំងណាប៉ុន្តែនៅពេលដែលវាតំណោះចិត្តយើងយើងមើលទៅឃើញតោះលោកគ្រូជាម្ចាស់រតនាមកអញ្ចឹងឃើញតោះតោះហ្នឹងមិនមែនចរិយាធម៌វាខុសទេយើងវាតោះខ្លួនយើងទេឃើញគេធ្វើទៀននេះទៅសិនអ្នកមានហែកថិនកកកក្រែងទៅអូចោចេះចោះអីទៅវាដូចតោតេជព្រាមបានលើកឡើងអញ្ចឹងឃើញគេកកកក្រាក់កសាងវត្តចេតពននេះខ្លួនឯងវាដូចជាវាវាធុញវាវាអត់ត្រូវចិត្តខ្លួនឯងគឺថាមិនសមទេដោយគុណម្ចាស់អីទីហោថាខ្លួនឯងវាគិតថាស្មងប៉ិនស្មងមិនព្រមធ្វើស្រែមិនព្រមធ្វើកម្មមកបួសអីអីចឹងទៅដូចជាធុញថប់អត់ដឹងគុណធម៌អីយ៉ាងម៉េចវាអត់ដឹងអត់មានសធាអញ្ចឹងទៅវាថាមិនមែនជាចរិយាធម៌បានថាមិនមែនសុទ្ធតែគឺថាមិនមែនសុទ្ធតែមិនមែនជាចរិយាធម៌គឺវាជាចរិយាធម៌ល្អប៉ុន្តែយើងវាខុសចិត្តដល់យើងគិតខុសអាហ្នឹងម្យ៉ាងទៅហើយម្យ៉ាងទៀតយើងឆ្លាញ់ពេញចិត្តឆ្លាញ់ពេញចិត្តអូយល្អណាតាមពិតមិនមែនជាចរិយាធម៌ទេខុសតាទេតែប៉ុន្តែយើងវាឆ្លាញ់អូល្អឆ្លាញ់ណាស់ណាអាកូនចេះផឹកស៊ីក៏អូឆ្លាញ់ណាស់កូនកូនខ្ញុំប៉កែផឹកណាទៅអញ្ចឹងទៅកូនប៉កែចេះប៉កែចុះទៅប៉កែឈ្នះគេទៅរឿងហ្នឹងវាអត់មានជាចរិយាធម៌ទេអាឈ្នះគេអីអីហ្នឹងប៉កែណាកូនខ្ញុំមិនចេះចុះអីវាសិតតែលេខ1ប៉ុន្តែវានិយាយអីគឺឈ្នះគេហ្មងយកទៅឈ្នះឬអីឈ្នះគេអញ្ចឹងទៅវាមិនមែនសុទ្ធតែជាចរិយាធម៌ល្អហ្នឹងទេអ្វីដែលយើងចូលចិត្តនោះអញ្ចឹងគឺធ្វើឲ្យចរិយាធម៌វាប្រព្រឹត្តទៅតាមធម្មតាវាថាវាល្អគឺយើងល្អអញ្ចឹងបានថាដល់សិក្សាធម៌ទៅអ្វីអ្វីទាំងអស់នេះលោកគ្រូជាម្ចាស់សង្ខេបមកនេះសរុបមកគឺថាអ្វីអ្វីទុកជាល្អក្តីមិនល្អក្តីអារម្មណ៍ខាងក្រៅវាអត់មកជាអុកជាទុកសម្រាប់យើងទេយើងបង្អោនទៅថាប៉ុណ្ណឹងឯងចឹងបានទស្សពិតរេជធោដែលលោកគ្រូជាម្ចាស់រតនាមកតេតួងនៅក្នុងប្រវត្តិតេតួងពុទ្ធសាសនាផងទាំងឯប្រពតែយើងកាន់ពុទ្ធសាសនាចឹងទៅគឺបានចងក្រងនៅពុទ្ធទស្សពិតរេជធោនឹង10ប្រការនឹងគឺថាទឹកបតីបង្អោនមេត្តា
សំខាន់គឺមេត្តានឹងឯងទៀតមានបយៈសត្វៈមកជាអារម្មណ៍មានសត្វជាទីស្រឡាញ់មកជាអារម្មណ៍នឹងគឺបង្អោនឲ្យគេបាននៅសេចក្តីសុខអញ្ចឹងបង្អោនឲ្យបានសេចក្តីសុខព្រះរាជានឹងគឺថាគាត់បែកតែធ្វើទៀនធ្វើទៀននឹងមិនចេះតែឲ្យទេគឺថាអ្នកណាអត់ឃ្លានអីក្រីក្រលំបាកអីតោកយ៉ាកយ៉ាងណាត្រូវផ្ដាល់ទៅកោជាប្រេងទៅដោយសម្ដេចម៉ែលោកតែងតែយាងមកប្រោះប្រទៀនព្រះរាជទ្រព្យនឹងទៅកញ្ចប់កញ្ចប់មកថាវិការម្អងប្រមាណថា100,000 50,000អីហ្នឹងទៅជូនទៅប្រមាណ20គ្រួសារ30គ្រួសារតាមលទ្ធភាពហ្នឹងទៅអាហ្នឹងគឺបរិច្ចាគទៀនដែរហ្នឹងជាទស្សពិតរាជធរហើយត្រូវរក្សាសិលទៀតរក្សាសិលមានសិលជាប្រចាំមានសិល5ហ្នឹងមិនសម្លាប់សត្វមិនលួចទ្រព្យគេហើយក៏ណាអប់រំប្រជានរះឲ្យមានសិលឲ្យមានអីចឹងទៅហើយទី3ហ្នឹងគឺត្រូវបរិច្ចាគហ្នឹងឯងបរិច្ចាគហ្នឹងគឺថាបរិច្ចាគមានការលះបង់អាការធ្វើទៀនវាត្រប់សម្បត្តិតែលះបងលះបងអាកំណត់លះបងប្រកាន់ខ្លួននេះដូចណាព្រះមហាក្សត្រឯព្រះអង្គយាងទៅបាត់ដំបងអញ្ចឹងគឺថាគ្រាន់តែយាងទៅចុះពីកន្លែងភ្ជួរហ្នឹងមកអូស្រីស្រីចូលខ្លាំងជាងប្រុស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 ចូលមកចុះស្រីស្រីចូលវឹបវឹបវឹបគៀកកព្រះអង្គថតមួយខ្វាច់ទៀតថតមកបង្ហោះផ្អើលពេញប្រទេសខ្មែរផ្អើលដល់បរទេសទៀតសបៃរីករាយព្រះអង្គញឹមទទួលហាក់ដោយរីករាយនឹងប្រជានរះព្រះអង្គស្រឡាញ់ពេញចិត្តគោរពបូជាហ្នឹងគឺថាព្រះអង្គបរិច្ចាគមិនប្រកាន់តួនាទីមិនប្រកាន់ឋានៈព្រះអង្គព្រះជាគឺព្រះអង្គបង្អោនឲ្យស្មើនឹងប្រជាពលរដ្ឋព្រះអង្គហ្នឹងហើយទី4នេះដែលគ្រូជាម្ចាស់អរតនីមកហើយត្រូវមានអាជវៈហ្នឹងត្រូវមានសក្តីស្មោះត្រង់ហើយមត្តវៈហ្នឹងមត្តៈហ្នឹងត្រូវមានសក្តីទន់ភ្លន់ទន់ភ្លន់នឹងគឺថារອບខោបគឺថាទន់ភ្លន់សរសើរគឺថាមានអមុតិតាសរសើរគុណគឺថាត្រូវលើកតម្កើងមានសភាពទន់ភ្លន់ញាតិញោមជ្រាបហើយទៀបទន់ភ្លន់មិនកោងកាចមិនខោខើអីទេគឺថាសភាពទន់ភ្លន់ហើយនឹងទី6នឹងគឺមានតបៈធោតបៈធោនឹងគឺសក្តិអំណត់អត់ធន់ទៀតអំណត់អត់ធន់ប្រោះអំណត់អត់ធន់នឹងត្រូវព្យាយាមត្រូវប្រឹងប្រែងដឹកនាំជានរិះយ៉ាងណាក៏ត្រូវទំនាក់ទំនងការទូតអីយ៉ាងណាបានប្រទេសនឹងរីកចម្រើនទៅបានទៀតហើយត្រូវប្រឹងប្រែងព្យាយាមដោយសម្ដេចដែលចូលឲ្យឃើញញាតិញោមមើលទៅឃើញក្នុងកំឡុងដែលគ្រោះថ្នាក់នៅក្នុងកែបនេះអស្ចារ្យទៀតនាយករដ្ឋមន្ត្រីទៅអង្គុយកដាលវាលឲ្យត្រូវទឹកសន្សើមអត់មានយកចិត្តទុកដល់លោកភ័យលោកភិតលោកព្រួយបារម្ភចូលរួមចំណែកនៅក្នុងគ្រោះថ្នាក់មហន្តរាយអីលំអាគារប្រមាណជាន់ហ្នឹងនោះគឺថាចុះផ្ទាល់តែម្ដងទៀតថាកាយនឹងមើលទៅទងយប់អត្រៀតហើយយើងមើលឃើញគុណតម្លៃហ្នឹងគឺអ្នកដឹកនាំអញ្ចឹងហើយមានការព្យាយាមប្រឹងប្រែងហើយមានការមិនក្រោតអកោតនៈហ្នឹងការមិនក្រោតនឹងខឹងផ្ដេសផ្ដាសទេមិនចេះតែគេរេការទៅចេះតែខឹងចេះតែអីតែត្រូវពិចារណាគ្រប់គ្រាន់ហើយមានអវិហិង្សាមានការមិនបៀតបៀនទៀតហើយនេះលោកគ្រូជាម្ចាស់រតនាមកគឺមានអំណត់អត់ធន់នេះខន្តិទីរាសលង្ការោខន្តិតបោតបសេណោជាដើមខន្តិជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញនេះហើយអំណត់អត់ធន់ហើយទី10នេះគឺថាមានការមិនខឹងមិនមានគឺថាគោរពច្បាប់គោរពច្បាប់អវិរោធអវិរោធនឹងគឺថាមានការមិនខុសហើយគោរពច្បាប់វិរោធវាកំហុសហ្នឹងមិនការកំហុសគឺគោរពច្បាប់ហ្មងទៅសុបអីប្រជាក៏គោរពច្បាប់ដែរចាំបាននៅរឿងក្នុងប៉ៅចិនហ្នឹងគេប៉ៅចិនកាត់ស្ដាច់កាត់ស្ដាយក៏កាត់ទោសដែរណាបើចិនហ្នឹងអត់បានហ្នឹងគឺគោរពច្បាប់ហ្នឹងលោកគោរពច្បាប់នឹងច្បាប់ចែងមកយ៉ាងម៉េចគឺគោរពច្បាប់ទាំងអស់គ្នានឹងបានស្ដីសឹកដោយគោរពចរាចរណ៍អញ្ចឹងហើយយើងឃើញភ្លើងក្រហមមកខ្ញុំអាយដាំខ្ញុំទៅស្អាតមើលភឹងឥឡូវហ្នឹងមើលក្រហមមកគេឲ្យឈប់ឲ្យយើងទៅអញ្ចឹងគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាឈ្មោះថាគោរពច្បាប់គឺថាយើងតាក់តែច្បាប់គោរពច្បាប់នេះក៏សូមអនុមោទនា